Amen ហើយសូមសួស្ដីគុំលោកអ្នកបងប្អូនទាំងអស់គ្នាសាសនាថ្មីនៅក្នុងការដែលចូលមកហើយទទួលពីព្រះអង្គ Amen ហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលរបស់ព្រះអង្គដែលត្រូវបានចែករំលែក chainId ពីសភៅកិច្ចការជំពូកទី20និងផ្ដល់ពរទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយនៅក្នុងកិច្ចការជំពូកទី20នេះផងដែរបើយើងមើលពីខទី1រហូតទៅដល់ខទី13យើងឃើញថាលោកពូលបានចាប់ផ្ដើមធ្វើដំណើរចេញពី អតិក្រងមួយទៅទីក្រងមួយចេញពីដំណើរពីទីក្រងមួយទៅទីក្រងមួយគាត់បានជួបបងប្អូនរួមជំនឿពីទីក្រងមួយចំណាយទៅជាមួយគេមួយផ្លេតហើយគាត់ធ្វើដំណើរទៅកាន់ទីក្រងមួយផ្សេងទៀតពីព្រោះគាត់មានគម្រោងដើម្បីចំពោះទៅកាន់ទីក្រងយេរូសាឡឹមខ្ញុំចង់អានពីខទី13ជូនដល់លោកអ្នកបងប្អូនទាំងអស់គ្នារីឯយើងវិញយើងបានចោះសម្ពៅទៅមុនធ្វើដំណើរទៅក្រងអាសុសដើម្បីចាំលោកប៉ូលនៅទីនោះ ដោយ ਲੋ កបានក្រងទុកព្រោះលោកចង់ធ្វើដំណើរដោយថ្មើរជើងលោកពលធ្វើដំណើររាប់10គីឡូដោយថ្មើរជើងបាទពីទីក្រុងមួយនេះការ ਲੋ កបានទៅជួបជុំជាមួយពួកយើងនៅក្រុងអសុហើយយើងក៏បានទៅទួលលោកមកក្នុងសំពៅរួចធ្វើដំណើរឆ្ពោះទៅក្រុងមីទូលែនយើងបានចេញដំណើរពីទីនោះបន្តដំណើរទៅតាមសមុទ្រទៅដល់តន្តឹមនិងកោះខីយូសនៅថ្ងៃបន្ទាប់នៅថ្ងៃបន្ទាប់មកទៀតយើងក៏បានទៅដល់កង់ កាសម៉ូសហើយនៅថ្ងៃទី3យើងក៏បានទៅដល់ក្រុងមីឡេតលោកប៉ូលបានសម្រេចចិត្តមិនចូលក្រុងអេភេសូសទេដើម្បីកុំឲ្យយឺតដំណើរនៅក្រុងនៅស្រុកអាស៊ីត្បិតលោកប្រញាប់ទៅដល់ក្រុងយេរូសាឡិមឲ្យទាន់ថ្ងៃបុនទី50ប្រសិនបើអាចធ្វើទៅបានដូច្នេះពេលដែលលោកប៉ូលបានមកដល់ទីក្រុងមួយនេះមីឡេតលោកប៉ូលបានចាប់បានក្នុងខទី17លោកប៉ូលបានជាគេ បាទគាត់បានបញ្ជូនមនុស្សមួយចំនួននៅក្នុងខតិ7បានចែកទៅចេះលោកប៉ូលបានចាត់គេពីក្រុងមីឡេតឲ្យទៅអញ្ជើញពួកព្រឹទ្ធាចារ្យនៃក្រុមជំនុំនៅក្រុងអេភេសូមកលួសពួកគេបានមកដល់ហើយលោកបានមានប្រសាសន៍ជាមួយគេដូចតទៅនេះគឺជាចំណុចដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានស្ដាប់ឮគឺចំណុចដែលសំខាន់ដែលលោកប៉ូលបានមានឱកាសអង្គុយនិយាយជជែក ជាមួយនឹងក្រុមព្រឹទ្ធាចារដែលមកពីទីក្រុងអេភេសូហើយខ្ញុំចောက်អនុគអ្នកបងប្អូនបានឃើញអំពីភាពជាអ្នកដឹកនាំហើយក៏ទំនួលខុសត្រូវនៃអ្នកដឹកនាំដែលលោកប៉ូលបានផ្ដាំផ្ញើទៅកាន់ក្រុមព្រឹទ្ធាចារនៅក្នុងក្រុងអេភេសូក្នុងការកងវិលថែរក្សាវង្សឈាមរបស់ព្រះជាម្ចាស់ដូច្នេះលោកប៉ូលដែលជាអ្នកដឹកនាំគាត់ក៏ជាគ្រីស្ទូទជាអ្នកដែលនាំដំណឹងល្អទៅកាន់សាសដីផងទៅកាន់ សះយូដាផងហើយលោកប៉ូលក៏បាននិយាយទៅកាន់ជាមួយនឹងអ្នកដឹកនាំនៅក្រុងអេភេសូមួយទៀតដូចនេះខ្ញុំអាចសង្ខេបបានថាកាលនេះគឺជាពេលវេលាដែលលោកប៉ូលនិយាយអំពីភាពជាអ្នកដឹកនាំទៅកាន់អ្នកដឹកនាំដែលព្រះជាម្ចាស់បានក្រងទុកដែលព្រះជាម្ចាស់បានរៀបចំដើម្បីចូលរួមចំណែកនាំព្រះបន្ទូលរបស់ព្រះអង្គទៅកាន់ស្រុក ត وكان ក្រងនានារហូតដល់ទីដាច់ស្រយ៉ាលនៃផែនដីហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអោកគ្នាបានសិក្សាជាមួយខ្ញុំពីមួយខោទៅមួយខោដើម្បីឲ្យតាយើងដឹងអីខ្លះយើងអាចរៀនអីខ្លះពីការសន្តានារបស់លោកប៉ូលជាមួយក្រុមប្រតិជាតិនេះបងប្អូនជ្រាបស្រាប់ហើយអំពីអកัปកតិយាដែលខ្ញុំមានចំពោះបងប្អូនរាល់ពេលវេលាតាំងពីថ្ងៃដំបូងខ្ញុំបានមកដល់ស្រុកអាស៊ីម៉ាឡេ គឺខ្ញុំបានបំរើប្រអមម្ចាស់ដោយចិត្តសុភាពរៀបសារទាំងទឹកភ្នែកទាំងលំបាក់ដោយជនជាតិយូដាបានខົບខិតគ្នាប៉ុនប៉ងធ្វើបាបខ្ញុំចំណុចទី1ដែលយើងអាចរៀនបានជាមួយនឹងលោកប៉ូលភៀសជាអ្នកដឹកនាំរបស់គាត់លោកប៉ូលគាត់រសនៅបង្ហាញជាគំរូលោកប៉ូលគាត់គឺជាអ្នកដឹកនាំដែលនៅពេលដែលគាត់ចាប់ផ្ដើមបង្រៀនដល់នារាម្ញអ្នកគឺមានន័យថាកិច្ចការនោះគឺជាកិច្ចការដែលគាត់ បានធ្វើជាកិច្ចការដែលគាត់ឆ្លងកាត់ហើយនៅពេលដែលគាត់ធ្វើដំណើរមកកាន់ស្រុកអាស៊ីនេះនៅតំបន់ទីក្រុងមកជុំនេះគឺគាត់ធ្វើការរហូតទៅដល់រយៈពេលជាង3ឆ្នាំដើរបង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ស្ដីអំពីព្រះរាជរបស់ព្រះអង្គនិងព្រះគុណរបស់ព្រះអង្គទៅកាន់បងប្អូនរួមជំនឿតន្ទឹមគ្នាក៏មានអ្នកដែលគប់ខិតធ្វើអាបគាត់ហើយគាត់ថាបងប្អូនទាំងអស់គ្នាបានឃើញស្រាប់ បងប្អូនទាំងអស់គ្នាបានយល់បងប្អូនទាំងអស់គ្នាបានឃើញរបៀបដែលខ្ញុំបម្រើព្រះជាម្ចាស់គឺខ្ញុំមានអក apaccay តាសុភាពរៀបសារទូបីជាជົບទុកលំបាករហូតដល់ហោទឹកភ្នែកតាមរយៈការដែលគេធ្វើបាបខ្ញុំនៅតែជ្រើសរើសបន្តបម្រើព្រះជាម្ចាស់ទៅមុខជានិច្ចលោកប៉ូលពជិណេះដឹកនាំដែលមិនមែនខាន់ជាមនុស្សដែលនិយាយក៏ប៉ុន្តែលោកប៉ូលគឺជាអ្នកដឹកនាំដែលគាត់បម្រើ ដែលគាត់ធ្វើរួមជាមួយបងប្អូនដតីផ្សេងទៀតដែររួមជាមួយបងប្អូនរួមជំនឿនៅតាមក្រុងផ្សេងផ្សេងលោកពលជាអ្នកដែរថាឲ្យគាត់ក៏នឹងធ្វើជាមួយនឹងកិច្ចការទាំង lain ដែលគាត់ជឿជាក់ថាព្រះអង្គបានត្រាស់ហៅគាត់ដើម្បីឲ្យធ្វើគាត់មិនដែលគ្រាន់តែបញ្ជាគេឲ្យធ្វើតែគាត់មិនធ្វើនោះទេគាត់ជាអ្នកដឹកនាំដែលចូលរួមចំណែកក្នុងសកម្មភាពគ្រប់បែបយ៉ាងរហូតដល់គាត់និយាយថា បងប្អូនអាចមើលឃើញអកັບអកិរិយារបស់ខ្ញុំបានបងប្អូនមិនខានតែស្គាល់ខ្ញុំដោយតាមរយៈលឺគេថាតែបងប្អូនអាចស្គាល់អកັບកិរិយារបស់ខ្ញុំអិរិយាមិយិតរបស់ខ្ញុំអិរិយាបទរបស់ខ្ញុំនៅពេលដែលខ្ញុំធ្វើការជាមួយនឹងបងប្អូនលោកពូលក៏ជាអ្នកដែលដឹកនាំដែលបំរើដោយចិត្តអត់ធ្មត់ដោយការបន្តៀបខ្លួនទូទាំងក្នុងក្របកលៈទេសៈមួយចំនួនគាត់នៅតែជ្រើសរើសទុកចិត្តព្រះអង្គជនិត នៅក្នុងសភព2 Corinthos ចំពុកទី12ខទី10បានចែងថាហេតុនេះព្រោះតែព្រះគ្រីស្ទខ្ញុំអរសុបាយនៅពេលដែលខ្ញុំទន់ខ្សោយគាត់ថាខ្ញុំអរសុបាយនៅពេលដែលខ្ញុំទន់ខ្សោយនៅពេលដែលគេជេរប្រមាថខ្ញុំគាត់ថាខ្ញុំមានអំណរពេលគេជេរប្រមាថខ្ញុំខ្ញុំចង់និយាយថាមិនមែនគាត់សក់សក់ទៅដើររអររឿងគេហើយឲ្យគេជេរប្រមាថគាត់ទេគាត់ថាដោយសារតែព្រះគ្រីស្ទដោយសារតែការដែលខ្ញុំនាំដំណឹងល្អ ឯកជាប្រមាទខ្ញុំដោយសារខ្ញុំប្រាប់គេអំពីការសង្គ្រោះដោយសារខ្ញុំប្រាប់គេអំពីព្រះគុណរបស់ព្រះជាម្ចាស់គេជេរប្រមាទខ្ញុំតែខ្ញុំនៅតែមានអំណរនៅពេលខ្វះខាតនៅពេលគេបៀតเบียนនៅពេលតប់ប្រមល់មិនថាពេលខ្លះគាត់ក៏ជួបការខ្វះខាតពេលខ្លះគាត់ក៏ជួបការបៀតเบียนពេលខ្លះគាត់ជួបការតប់ប្រមល់ពេលខ្លះគាត់ stress ពេលខ្លះមានអារម្មណ៍តានតឹង នៅក្នុងចិត្តខណៈពេលដែលបំរើព្រះអង្គបំរើកិច្ចការដែលព្រះជាម្ចាស់ត្រាស់ហៅនៅមានពេលដែលខ្វះខាតនៅមានពេលដែលតន់ខ្សោយនៅមានពេលដែលគេមើលងាយនៅមានពេលដែលគេបៀតបៀនលោកពលថាខ្ញុំមានអំណរ បិទពេលណាខ្ញុំទន់ខ្សោយខ្ញុំចង់លោកអ្នកបងប្អូនស្ដាប់នេះជាពេលដែលគាត់និយាយទៅកាន់ក្រុមព្រឹទ្ធាចារដែលជាឋានៈដឹកនាំកំពូលនៅក្នុងរាជណសម្ព័ន្ធនៃក្រមជំនុំរបស់ព្រះជាម្ចាស់នៃក្រមជំនុំដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គជាអ្នកដែលសាងសង់ក្រមជំនុំរបស់ព្រះអង្គគាត់និយាយទៅកាន់អ្នកដឹកនាំកម្រិតនេះហើយគាត់ថាតបិទពេលណាខ្ញុំទន់ខ្សោយគឺពេលនោះហើយដែលខ្ញុំមានកម្លាំងពេលដែលខ្ញុំទន់ខ្សោយ ខ្ញុំចាប់ដើមឃើញថាប្រអងផ្ដល់កម្លាំងដល់ខ្ញុំពេលដែលគេមាក់ងាយខ្ញុំឃើញពេលនោះហើយជាពេលដែលខ្ញុំមានអំណោនៅក្នុងចិត្តពិព្រោះខ្ញុំដឹងថាកិច្ចការដែលខ្ញុំធ្វើនេះមិនមែនសម្រាប់ប្រយោជន៍តខ្លួនរបស់ខ្ញុំក៏ប៉ុន្តែដើម្បីប្រយោជន៍ដល់គេវិញទោះបីគេបៀតបៀនខ្ញុំក៏ខ្ញុំនៅតែមានអំណោពីព្រោះពេលដែលខ្ញុំខ سا យ ព្រះអងចាក់ដ ாம் ធ្វើការនៅក្នុងជីវិតខ្ញុំខ្ញុំចាប់ដ ாம் ឃើញអម្ពីអវ័យដែលព្រះអងចាប់ដ ாம் ធ្វើការនៅក្នុងជីវិតខ្ញុំនៅពេលដែលខ្ញុំចាប់ដ ாம் ឃើញពេលដែលខ្ញុំខ្វះខាតហើយពេលដែលខ្ញុំចាប់ដ ாம் ឃើញព្រះអងផ្គត់ផ្គង់ខ្ញុំខ្ញុំមានអំណរស្របាយទៅវិញនេះគឺជាពាក្យរបស់លោកប៉ូលលោកអ្នកបងប្អូនអនខ្នាយើងជាអ្នកដឹកនាំឬលោកអ្នកបងប្អូនដែលជាក្រុមជំនុំដែលជាសមាជិកនៅក្នុងក្រុមជំនុំមួយឬក្នុងក្រុមជំនុំជីវិតថ្មីអ្នកដឹកនាំរបស់លោកអ្នកបងប្អូនជួបទុកលំបាកដូចលោកប៉ូលជួបទុកលំបាកដែរ ខ្ញុំហើយនិងអ្នកដឹកនាំដតីផ្សេងទៀតគ្រូកងវិលផ្សេងទៀតក៏ជាមនុស្សលោកធម្មតាដូចលោកអ្នកបងប្អូនទាំងអស់គ្នាដែរដែលព្យាយាមបំរើព្រះអង្គស្របតាមការត្រាស់ហៅដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់ពួកខ្ញុំទាំងអស់គ្នាខข้อទី20ខ្ញុំបានជម្រាបនិងបង្រៀនបងប្អូនតាមទីសាធារណៈនិងតាមផ្ទះនៅសេចក្តីទាំងប៉ុមបានដែលមានប្រយោជន៍ដល់បងប្អូនឥតលះលាមត្រង់ណាឡើយខ្ញុំបានធ្វើជាបន្ទល់ អិសាសយូដានិងសាសក្រិកកែប្រែចិត្តគំនិតមករົບព្រះជាម្ចាស់នឹងមានជំនឿលើព្រះយេស៊ូជាព្រះអម្ចាស់របស់យើងផងលោកពូគាត់និយាយថាខ្ញុំមិនរៀសថយទេខ្ញុំនៅតែបន្តធ្វើដំណើរទៅមុខខ្ញុំបានធ្វើជាបន្តខ្ញុំនឹងហើយជាស័ក្តិសិទ្ធិដែលបញ្ជាក់អំពីសក្តិភាពអំពីព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទអំពីព្រះជាម្ចាស់ដែលបានសង្គ្រោះមនុស្សលោកដោយសារព្រះគុណរបស់ព្រះអង្គហើយដោយសារកិច្ចការនេះ មានមនុស្សជាច្រើនបានវិលមករកព្រះជាម្ចាស់ដោយសារកិច្ចការនេះមានមនុស្សជាច្រើនបានទទួលព្រះ يسوع គ្រីស្ទធ្វើជាព្រះអម្ចាស់នៃជីវិតរបស់ពួកគេតល់ពីព្រោះគ្រប់កិច្ចការទាំងឡាយដែលលោកពូគាត់និយាយថាខ្ញុំបានបំរៀនខ្ញុំបានជម្រាបมันថាតាមទីសាធារណៈมันថាតាមផ្ទះខ្ញុំធ្វើកិច្ចការទាំងអស់នេះដើម្បីប្រយោជន៍ទៅដល់បងប្អូនដោយឥតលាក់លៀមត្រង់ណាឡើយដូច្នេះយើងឃើញគំរូមួយរបស់លោកពូល នៅពេលដែលលោកប៉ូលបាននាំដំណឹងល្អនៅពេលដែលលោកប៉ូលធ្វើកិច្ចការថ្វាយព្រះគាត់ធ្វើដោយគាត់យល់គាត់ធ្វើដោយគាត់ចង់បានឲ្យអ្នកដែលបានស្ដាប់ឮពីគាត់បានទទួលប្រយោជន៍ពីព្រះជាម្ចាស់ប្រយោជន៍នោះគឺបានសម្រាប់ពួកគេផ្ទាល់នៅពេលដែលយើងជាអ្នកដឹកនាំយើងចាប់បំដើមបម្រើព្រះជាម្ចាស់ ដោយផ្ដល់ចំណីអាហារដោយដោយដោយមើលថែរក្សាខាងឯពលឹងវិញ្ញាណដោយនាំព្រះបន្ទូលព្រះអង្គដែលជាចំណីអាហារខាងវិញ្ញាណនេះទៅដល់បងប្អូនទាំងអស់គ្នាគឺដើម្បីប្រយោជន៍បងប្អូនទាំងអស់គ្នាលោកពូគាត់ថាខ្ញុំនៅជាមួយបងប្អូនអស់រយៈពេល3ឆ្នាំដើម្បីបង្រៀនរកគ្រប់ទាំងសេចក្តីទាំងប៉ុ man នេះទៅដល់បងប្អូនដោយអិត្តលាក់លៀមត្រង់ណាឡើយឥឡូវនេះព្រះវិញ្ញាណបានតាក់ទាញចិត្តខ្ញុំឲ្យធ្វើដំណើរទៅទីក្រុងយេរូសាឡិមហើយខ្ញុំមិនដឹងថាមានហេតុការណ៍អអ្វី កើតមានដល់ខ្ញុំនៅក្រុងនោះឡើយគឺខ្ញុំគ្រាន់តែដឹងតាមព្រះវិញ្ញាណដ៏វិសុទ្ធបញ្ជាក់ប្រាប់ពីក្រុងមួយទៅក្រុងមួយថាខ្ញុំនឹងត្រូវគេចាប់ចងហើយនឹងត្រូវរងទុក្ខវេទនាប៉ុន្តែខ្ញុំមិនខ្វល់ពីជីវិតខ្ញុំទេឲ្យតែខ្ញុំបានបងឲ្យមុខងារនិងសម្្រេចកិច្ចការរបស់ព្រះអម្ចាស់យេស៊ូវបានប្រទានមកឲ្យខ្ញុំធ្វើគឺផ្ដល់សិខ័យភាពអំពីដំណឹងល្អនៃព្រះគុណរបស់ព្រះជាម្ចាស់ ក៏ប៉ុលថាព្រះវិញ្ញាណដល់វិសុទ្ធបានដឹកនាំខ្ញុំឲ្យទៅដល់ទីក្រុងយេរូសាឡិមវិញហើយពេលដែលខ្ញុំធ្វើដំណើរចេញពីកន្លែងដែលខ្ញុំចេញមកនោះពេលដែលខ្ញុំធ្វើដំណើរពីទីក្រុងមួយខ្ញុំជួបបងប្អូនយើងនៅទីនេះហើយជួបនៅទីក្រុងមួយផ្សេងទៀតហើយជួបបងប្អូនយើងនៅទីនេះពីមួយកន្លែងទៅមួយកន្លែងពីក្រុងមួយទៅក្រុងមួយមានការបញ្ជាក់ដោយដូចគ្នាថាខ្ញុំនឹងរងទុក្ខលំបាកខ្ញុំនឹងត្រូវគេចាប់ចងខ្ញុំនឹងត្រូវការខ្ញុំនឹងត្រូវរងការបៀតបៀន ក e e ៏ប៉ុន្តែខ្ញុំមិនខ្វល់អអ្វីឡើយឲ្យតែខ្ញុំបានបង្ហាញមុខងារសម្រាប់កិច្ចការដែលប្រអមម្ចាស់យេស៊ូវបានប្រទានឲ្យខ្ញុំធ្វើគឺដើម្បីផ្ដាល់សក្កិភិបអំពីដំណឹងល្អនៃព្រះគុណរបស់ព្រះជាម្ចាស់លោកប៉ូលដែលជាអ្នកបំរើព្រះជាម្ចាស់នៅមានគ្រាដែលគាត់ត្រូវរងទុក្ខលំបាកគាត់ជួបការបៀតបៀនប៉ុន្តែយើងឃើញទឹកចិត្តគាត់មួយ គំណងចិត្តគាត់មួយគឺទោះបីជាខ្ញុំរងទុក្ខលំបាកទោះបីជាខ្ញុំជួបការបៀតបៀនយ៉ាងណាក៏ដោយអ្វីមួយដែលខ្ញុំនៅតែបន្តធ្វើទៅមុខនោះគឺខ្ញុំចង់បង្ហាញមុខងារនិងសម្រេចកិច្ចការដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់ខ្ញុំហើយយើងឃើញក្នុងសភៅ2ធីម៉ូថេលោកប៉ូលបានសរសេរទៅកាន់កូនខាងឯជំនឿរបស់គាត់ថាខ្ញុំបានសម្រេចកិច្ចការទាំង lain ដែលព្រះជាម្ចាស់បានដាក់ឲ្យខ្ញុំធ្វើ លោកប៉ូលបាននិយាយថាខ្ញុំជាអ្នកដែលរត់ប្រណាំងហើយព្រះជាម្ចាស់បានមានទីសម្រាប់ជីវិតរបស់ខ្ញុំខ្ញុំបានរត់ទៅដល់ទីលោកអ្នកបងប្អូនមានអ្នកដឹកនាំជាច្រើនមានបងប្អូនរួមជំនឿជាច្រើនប្រ h ាយទីចាប់ផ្ដើមໃນជីវិតគាត់ល្អគាត់ចាប់ផ្ដើមដោយថានិយាយថាខ្ញុំនឹងបំរើព្រះអង្គ ដ <ion> ោយសារព្រះអង្គបានសង្គ្រោះខ្ញុំឲ្យរួចផុតពីบาปខ្ញុំនឹងបម្រើព្រះអង្គដោយសារព្រះអង្គបានសង្គ្រោះខ្ញុំរួចផុតពីចំណងនៃនឹមនៃអំពើបាបមួយនេះនៃការញៀនមួយនេះខ្ញុំនឹងបម្រើព្រះអង្គពីព្រោះព្រះអង្គបានផ្សះផ្សាគ្រួសារខ្ញុំត្រឡប់មកវិញខ្ញុំនឹងបម្រើព្រះអង្គពីព្រោះព្រះអង្គបានស្ដារក្រុមហ៊ុនរបស់ខ្ញុំត្រឡប់មកវិញខ្ញុំនឹងបម្រើព្រះអង្គព្រះអង្គបានជួយបន្តក្រុមគ្រួសារខ្ញុំព្រះអង្គកត់គងខ្ញុំតាំងពីវេលាខ្ញុំបម្រើព្រះអង្គនៅពេលដែលខ្ញុំ ទាន់ទទួលការប្រោះឲ្យជាពីព្រះអង្គព្រះអង្គបានសម្ដែងការអអស់ចារដ្ឋបាដេហាជាច្រើនក្នុងជីវិតខ្ញុំខ្ញុំនឹងបំរើព្រះអង្គលោកអ្នកបងប្អូនប្រហែលជាធ្លាប់ឮមានបងប្អូនយើងមួយចំនួនគាត់បានចាប់ផ្ដើមដោយកិច្ចការទាំងអស់នេះប៉ុន្តែអាចបានបញ្ចប់ទៅដល់ទិសដៅបានយ៉ាងល្អលោកប៉ូលគាត់និយាយថាខ្ញុំនឹងមិនខ្វល់អ្វីទាំងអស់ប៉ុន្តែខ្ញុំនឹងបង្ហាញកិច្ចការដែលព្រះអង្គម្ចាស់បានដាក់សម្រាប់ជីវិតរបស់ខ្ញុំ អ្វីដែលប្រអងបានដាក់បេសកកម្មនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំនឹងធ្វើដំណើរទៅមុខទោះបីខ្ញុំពេលខ្លះខ្ញុំខ្សោយទោះបីពេលខ្លះខ្ញុំមានការបៀតបៀនពេលខ្លះខ្ញុំរងការមើលងាយប្រមាថពីអ្នកដទៃខ្ញុំមិនខ្វល់ខ្ញុំបន្តទៅមុខលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់ចំណាយពេលកន្លែងនេះបន្តិចដើម្បីនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនមួយចំនួនដែលខ្ញុំមានអារម្មណ៍ថាប្រហែលជាលោកអ្នកបងប្អូនមួយចំនួនមិនមែនជាអ្នកដឹកនាំនៅក្នុងក្រុមជំនុំ ព្រះលោកអ្នកបងប្អូនគឺជាអ្នកដែលស្រឡាញ់ព្រះអង្គហើយលោកអ្នកបងប្អូនប្រហែលជាធ្លាប់បាននិយាយពីរឿងទាំងអស់នេះថាព្រះអង្គកូនចង់បម្រើព្រះអង្គព្រះអង្គកូនបានចាប់ផ្ដើមហើយក៏ប៉ុន្តែឥឡូវកូនទន់ខ្សោយព្រះអង្គកូនបានចាប់ផ្ដើមបម្រើព្រះអង្គហើយប៉ុន្តែជីវភាពរបស់កូនខ្វះខាតព្រះអង្គពេលដែលទូបង្គំចាប់ផ្ដើមបម្រើព្រះអង្គគេមើលងាយកូនគេពេលជ្រាយគេប្រមាថដាក់កូនខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នា ដើម្បីឲ្យព្រះអម្ចាស់បានបង្ហាញភាពខ្លាំងរបស់ព្រះអម្ចាស់ដើម្បីបងប្អូនបានបង្ហាញការអស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូនដែលនៅពេលដែលលោកអ្នកបងប្អូនទន់ខ្សោយនៅពេលដែលលោកអ្នកបងប្អូនជួបទុក្ខលំបាកព្រះអម្ចាស់ចាប់ផ្ដើមធ្វើកិច្ចការនេះហើយធ្វើឲ្យលោកអ្នកបងប្អូនបានមានសេចក្តីអំណរចេញពីក្នុងដួងចិត្តដូចលោកពូបានមានសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបីដានៃទូបង្គំប្រុសម្ចាស់ គោលអធិដ្ឋានសម្រាប់បងប្អូនរបស់កូនទាំងអស់ប្រ້ອមម្ចាស់ហើយមិនថាបងប្អូនរបស់កូនដែលជាអ្នកបម្រើព្រះអង្គជាអ្នកដឹកនាំជាគ្រូគង្វាលដូចគ្នាប្រ້ອមម្ចាស់ជាចាស់ទុំក្នុងក្រុមជំនុំប្រ້ອមម្ចាស់ហើយជាស្មារតីឬក៏ជាសមាជិកក្រុមអភិបាលប្រ້ອមម្ចាស់ឬក៏ជាសមាជិកក្រុមជំនុំធម្មតាឬក៏ជាអ្នកដែលស្រឡាញ់ព្រះអង្គប្រ້ອមម្ចាស់ដែលកម្ពុងបម្រើពន្តកិច្ចរបស់ព្រះអង្គដែលកម្ពុងតែធ្វើកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យធ្វើប្រ້ອមម្ចាស់ប្រហែលជាពួកគាត់បម្រើការនៅក្នុងវិស័យផ្សេងៗនៅក្នុងសង្គមនេះប្រ້ອមម្ចាស់ហើយហើយដែលស្រឡាញ់ព្រះអង្គចង់អនុញ្ញាតឲ្យព្រះអង្គប្រ่าបន្ទោសឧបសគ្គទាំងអស់នេះប្រ້ອមម្ចាស់ បេតានេះទូលបង្គំនៅពេលនេះកូនទូលសុំព្រះអង្គព្រះម្ចាស់ហើយកូនទូលសុំព្រះអង្គនៅកំឡុងនៅអំណរដែលលោកប៉ូលបានមានសម្រាប់ជីវិតរបស់កូនទាំងអស់គ្នាដែរកូនទូលសុំព្រះអង្គសម្រាប់បងប្អូនកូននិងកូនដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមបងប្អូនខមមិននៅខាងក្រោមដោយការទទួលយកព្រះបន្ទូលនេះដាក់ថាអាមែនខោទី25 ខ្ញុំធ្លាប់រសនៅក្នុងចំណោមបងប្អូនទាំងអស់គ្នាទាំងប្រកាសដំណឹងល្អអំពីព្រះរាជរបស់ព្រះជាម្ចាស់ប៉ុន្តែឥឡូវនេះខ្ញុំដឹងពេលប៉ុន្តែឥឡូវនេះខ្ញុំដឹងថាបងប្អូននឹងឡើងឃើញមុខខ្ញុំទៀតហើយលោកពូលបានជ្រើសរើសទោះបីជាគាត់ដឹងថាទៅខាងមុខអាចនឹងជួបការលំបាកបាត់បងភាពสนุกសក់ស្រួលប៉ុន្តែលោកពូលគឺជាអ្នកដឹកនាំដែលមិនគិត វិភពសំណុកសក្ស្រួយរបស់ខ្លួនក៏បានកើតពីប្រយោជន៍ទៅដល់បងប្អូនរួមជំនឿគិតទៅដល់អវ័យដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់គាត់វិញលោកអ្នកបងប្អូននេះគឺជាអ្នកដឹកនាំដែលព្រះអង្គគប្បីហៅទៅឲ្យអ្នកដឹកនាំដែលដឹកនាំពជារិះរបស់ព្រះជាម្ចាស់មានលក្ខណៈសម្បត្តិយ៉ាងដូចនេះខទី26ហេតុនេះឲ្យបានជាខ្ញុំផ្ដល់សក្ខីភាពឲ្យបងប្អូនដឹង នៅថ្ងៃនេះថាប្រសិនបើមានម្នាក់ក្នុងចំណោមបងប្អូនត្រូវវិនិច្ឆ័យមិនមែនមកពីកំហុសរបស់ខ្ញុំទេត្បិតខ្ញុំបានជម្រាបប្រាប់បងប្អូនពីគម្រោងការទាំងមូលរបស់ព្រះជាម្ចាស់រੂចហើយអត់មានលក្ខលៀមត្រង់ណាសោះឡើយដូចខ្ញុំបានជម្រាបលោកប៉ូលបានបង្រៀនឲ្យបីគ្រប់បែបយ៉ាងនៅក្នុងព្រះគម្ពីរនេះរយៈពេល3ឆ្នាំគាត់ធ្វើដំណើរពីមួយកន្លែងទៅមួយកន្លែង បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាចូលរួមជាមួយក្រុមចំណំជីវិតថ្មីចូលរួមរៀនថ្នាក់មគ្គទេសជីវិតបើលោកអ្នកបងប្អូនដែលរៀបអភិបិយពីពីហើយចូលរៀនចូលចំណាយពេលរួមប្រកបជាមួយនឹងក្រុមកោសិកាក្រុមគ្រួសារចូលថ្នាក់ក្រុមគ្រួសារប្រសិនបើលោកអ្នកបងប្អូនដែលមានកំរងដើម្បីនឹងរៀបអភិបិយពីពីមិនទាន់រៀបការនៅឡើយក៏ដោយគ្រាន់តែមានកំរងចូលរៀនថ្នាក់ត្រៀមរៀបចំ ខ្លួនសម្រាប់ជីវិតអាពាហ៍ពិពាហ៍ប្រសិនបើលោកអ្នកបងប្អូនដែលមានកូនក៏ប៉ុងតែចិញ្ចឹមបីបាច់ថែរក្សាកូនឲ្យបានខ្លះជួបការលំបាកចូលរួមປະກອບជាមួយបងប្អូនយើងនៅក្នុងថ្នាក់គ្រូសាដែលពួកគាត់មានកូនបន្តែកូនតូចមិនថាកូនធំដើម្បីឲ្យយើងអាចចូលរួមចំណែកជួយគ្នាទៅវិញទៅមកលោកអ្នកបងប្អូនដែលមានចំនួនលោកអ្នកបងប្អូនដែលបម្រើកិច្ចការផ្សេងៗទៀតនៅក្នុងវិស័យណាក៏ដោយបន្តសិក្សាព្រះបន្ទូលព្រះអង្គខ្ញុំគោរពអញ្ជើញលោកអ្នកបងប្អូនចូលរួមក្រុមកោសកសាកា នៅក្នុងក្រុមជំនុំជីវិតថ្មីពីព្រោះយើងដឹងថានៅពេលដែលយើងចាប់បដាំទទួលជឿលោកព្រះអង្គឲ្យនេះគ្រាន់តែជាទីចាប់បដាំក៏ប៉ុន្តែនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់មានព្រះបន្ទូលសន្យាជាច្រើនដែលព្រះអង្គទុកឲ្យយើងទាំងអស់គ្នាដើម្បីរៀនឲ្យទទួលយកអ្វីដែលព្រះអង្គបានសន្យាជាមួយនឹងយើងទាំងអស់គ្នាដូច្នេះជំនឿទៅជឿលោកព្រះអង្គទីចាប់បដាំល្អក៏ប៉ុន្តែយើងត្រូវរៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ តាមបើយើងអាចធ្វើដំណើរទៅដល់គោលដៅនៅខាងមុខស្របតាមបំណងប្រハរតីរបស់ព្រះជាម្ចាស់មានកិច្ចការច្រើនណាស់ដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រកាសចំណាយពេលដើម្បីសិក្សាចេញពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ថែមទៀតពីពរព្រះអង្គមានប្រពរយ៉ាងច្រើនគ្រងទុកសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាអាមែនដូច្នោះខទី28ដូច្នោះ សូមបងប្អូនថែរក្សាខ្លួនឯងនិងថែរក្សាក្រុមអ្នកជឿទាំងមូលផងព្រោះព្រះវិញ្ញាណដ៏វិសុទ្ធបានផ្ទុកដាក់ឲ្យបងប្អូនធ្វើជាអ្នកទទួលខុសត្រូវនេះដើម្បីឲ្យបងប្អូនមើលថែរក្សាក្រុមជំនុំរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានលួសមកដោយសារព្រះលោហិតរបស់ព្រះអង្គផ្ទាល់លោកពលបាននិយាយទៅកាន់ក្រុមព្រឹទ្ធាចារ្យឲ្យក្រុមព្រឹទ្ធាចារ្យនៅក្នុងអត្ថបទកូពីយើងឃើញថាពេលខ្លះយើងឃើញកូពីចែកអំពីពាក្យថា ក្រមចាស់ទុំពេលខ្លះទៀតព្រះគម្ពីរបានចែងថាក្រមអ្នកទទួលខុសត្រូវពេលខ្លះទៀតព្រះគម្ពីរបានចែងថាក្រមអ្នកត្រួតត្រាពេលខ្លះទៀតព្រះគម្ពីរបានចែងអំពីការដែលជាមនុស្សដែលជាក្រមអភិបាលដែលទទួលខុសត្រូវទៅលើកិច្ចការដែលព្រះអង្គបានដាក់នៅក្នុងក្រមជំនុំនោះដើម្បីមើលថែរក្សាវង្សឈាមរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានលូសដោយព្រះលោហិតរបស់ព្រះអង្គផ្ទាល់លោកប៉ូលនិយាយទៅកាន់ ក្រមព្រឹទ្ធាចារដែលជាក្រមអភិបាលដែលជាក្រមចាស់ទុំនៅក្នុងក្រមជំនុំហើយលោកពលបាននិយាយទៅកាន់ពួកគាត់ជាអ្នកដឹកនាំលោកពលនិយាយថាបងប្អូនត្រូវចេះថែរក្សាខ្លួនឯងលោកអ្នកបងប្អូនទាំងអស់គ្នាបើយើងចង់ដឹកនាំបានដោយល្អយើងត្រូវចេះថែរក្សាខ្លួនឯងយើងវិញពេលខ្លះជាងថ្នាក់លោកគ្រូបើលោកគ្រូនិយាយអញ្ចឹងមានន័យថាលោកគ្រូអាត្មានិយម មិនមែនជាគុណណិតរបស់ខ្ញុំមិនមែនជាយោបល់របស់ខ្ញុំក៏ប៉ុន្តែជាគុណណិតរបស់ព្រះជាម្ចាស់ជាយោបល់របស់ព្រះជាម្ចាស់ជាអនុសាសន៍របស់ព្រះជាម្ចាស់ដែលមានសម្រាប់លោកអ្នកបងប្អូនឲ្យលោកអ្នកបងប្អូនចេះមើលថែរក្សាខ្លួនឯងសិនមុនពេលយើងទៅថែរក្សាទៅដល់អ្នកដតីផ្សេងទៀតមើលថែរក្សាក្រុមគ្រួសារយើងសិនហើយតបមកយើងទៅជួយទៅដល់ក្រុមគ្រួសារដតីផ្សេងទៀតក្រុមអភិបាលជាមនុស្សដែលព្រះជាម្ចាស់បានផ្ដុកដាក់ ឲ្យទទួលខុសត្រូវដើម្បីមើលថែរក្សាក្រមចំណុំរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនអោកគ្នាក្រមចំណុំដែលមានក្រមអភិបាលដែលជាអ្នកដែលទទួលខុសត្រូវក្រមចំណុំដែលមានក្រមព្រឹទ្ធាចារឬក៏ក្រមអ្នកដែលទទួលខុសត្រូវក្រមចំណុំជាគម្រងផែនការរបស់ព្រះជាម្ចាស់ក្រមចំណុំមិនមែនមានគ្រាន់តែជាគ្រូកងវិលម្នាក់ហើយបន្ទាប់មកមានសមាជិក ក៏ប៉ុណ្ណឹងនឹងជាទីចាប់ដ้ามល្អហើយមានលោកអ្នកបងប្អូនមួយចំនួនចាប់ដ้ามក្រមចំណុំថ្មីនេះគឺជាទីចាប់ដ้ามហើយនេះគឺជាកិច្ចការដែលល្អក៏ប៉ុន្តែរបៀបដែលព្រះអង្គធ្វើយើងមើលតាមគម្រោងផែនការរបស់ព្រះជាម្ចាស់គឺព្រះអង្គនឹងត្រាស់ហៅព្រះអង្គនឹងរៀបចំឲ្យមានក្រមអភិបាលដែលធ្វើការជាមួយនឹងអ្នកដឹកនាំចំបងយើងហៅថាគ្រូចំបងឬគ្រូរៀមចំបងគ្រូកងវាលរៀមចំបងឬក៏អ្នកដឹកនាំរៀមចំបងដើម្បីមើលថែរក្សា វងជាមរបស់ព្រះជាម្ចាស់នៅក្នុង சப ុមួយពេត្រុសជំពូក5ចំពោះក្រុមប្រតិចារដែលនៅក្នុងចំណោមបងប្អូនក្នុងនាមខ្ញុំជាប្រតិចារដូចគ្នាហើយជាបន្តអំពីទុកលំបាក់របស់ព្រះគ្រីស្ទនិងជាអ្នកទទួលสมទៅនិងជាអ្នករួមទទួលសេរីរងរឿងដែលនឹងត្រូវលេចចេញមកខ្ញុំសូមដាស់តឿនថាសូមមើលថែរក្សាវងជាម ដែលព្រះជាម្ចាស់ផ្ញើទុកនឹងបងប្អូនឲ្យចិត្តស្មោះស្ម័គ្រស្របតាមព្រះហារតីរបស់ព្រះជាម្ចាស់គឺមិនមែនឲ្យទើសទល់ឬចង់បានកំរៃអ្វីដែរតែត្រូវមើលថែដោយចិត្តបរិសុទ្ធគុំប្រើអំណាចជិះជាន់អស់អ្នកដែលព្រះជាម្ចាស់ប្រទានមកឲ្យបងប្អូនមើលថែរក្សានោះឡើយគឺត្រូវធ្វើជាគំរូដល់វង្សជំនាញវិញលោកបេត្រុសដែលជាសមាជិកក្រុមអភិបាលដែរឬក៏គាត់ជាសមាជិកក្រុមព្រឹទ្ធាចារ្យដែរនោះ គាត់ក៏និយាយទៅកាន់ក្រុមព្រឹទ្ធាចារមួយក្រុមផ្សេងទៀតហើយគាត់បាននិយាយថាមើលថែរក្សាវងឈាមរបស់ព្រះជាម្ចាស់គង់វាលថែរក្សាដឹកនំកុំឲ្យយើងប្រើប្រាស់អំណាចដើម្បីជីកជួនឬដើម្បីរកផលប្រយោជន៍នៅក្នុងការកេងចំណេញពីវងឈាមរបស់ព្រះជាម្ចាស់ឲ្យសោះ ពីព្រោះជាក្រុមមនុស្សដែលព្រះជាម្ចាស់បានប្រោះដោយព្រះโลหិតរបស់ព្រះអងផ្ទាល់ហើយឲ្យយើងជាអ្នកមើលថែរក្សាដូច្នេះទាំងលោកប៉ុលទាំងលោកពេត្រុសនៅពេលដែលគាត់និយាយទៅកាន់ក្រុមព្រះតិជាឬក៏ក្រុមអ្នកដែលទទួលខុសត្រូវក្រុមជំនុំនេះគាត់និយាយថាគោរពកោតខ្លាចព្រះជាម្ចាស់ហើយមើលថែរក្សាវងជាមរបស់ព្រះអងផ្ទាល់។ Amen ។នៅក្នុងអេភេសូជំពូក4ខទី11 គឺព្រះអង្គហើយដែលបានប្រទានឲ្យអ្នកខ្លះមានមុខងារជាសវៈអ្នកខ្លះថ្លែងប្រាប់បន្ទូលអ្នកខ្លះជាអ្នកផ្សាយដំណឹងល្អអ្នកខ្លះជាអ្នកគងវិលជាពេកដដែលដែលលោកប៉ូលនិយាយថាមើលថែរដ្ឋសាព្រះសុគ្រីសព្រះអង្គបានប្រទានព្រះអំណោយទាននៃភៀបជាអ្នកគងវិលជាអំណោយទាននៃការមើលថែរដ្ឋសានិងអ្នកខ្លះទៀតជាអ្នកបង្រៀនដើម្បីរៀបចំប្រជាជនដោះវិសុទ្ធបំពេញមុខងារបម្រើនិងកសាងព្រះកាយរបស់ព្រះគ្រីស្ទលោកប៉ូលក៏និយាយថាព្រះអង្គបានប្រទានឲ្យយើងដល់ព្រះអំណោយទាននេះ ដើម្បីឲ្យយើងមើលថែរិះសាដើម្បីឲ្យយើងរៀបចំប្រជារិះ១0វិសុតរបស់ព្រះជាម្ចាស់ដើម្បីបំពេញស្របតាមការដែលព្រះជាម្ចាស់បានត្រ ਹਾউ លោកអ្នកបងប្អូនអនខ្នៀអ្នកដឹកនាំនៅក្នុងក្រមជំនុំមិនថាក្រមជំនុំជីវិតថ្មីឬក្រមជំនុំផ្សេងទៀតមានទូនេតិមើលថែរិះសាគងវិលផ្ដោតចំណីអាហារខាងវិញ្ញាណហើយរៀបចំលោកអ្នកបងប្អូនឲ្យស្គាល់ការត្រ ਹਾউ ដែលព្រះជាម្ចាស់បានមានសម្រាប់លោកអ្នកបងប្អូន ហើយលឹកទៅចិត្តលោកអ្នកបងប្អូនហើយរួមដំណើរជាមួយលោកអ្នកបងប្អូនដើម្បីបំពេញការត្រハវនោះអាមែនដូច្នេះការដែលយើងបម្រើព្រះអង្គគឺយើងបម្រើព្រះអង្គរួមគ្នាខទី29ខ្ញុំដឹងច្បាស់ថានៅពេលដែលខ្ញុំចេញផុតទៅនឹងមានមនុស្សចិត្តសាហាវដូចចចកនាំគ្នាចូលមកក្នុងចំណោមបងប្អូនគេនឹងធ្វើបាបក្រុមអ្នកជឿអត្រាប្រណីឡាយថែមទាំងមានអ្នកខ្លះក្នុងចំណោមបងប្អូននាំគ្នាពលពាកបញ្ឆោត ដើម្បីតេទាញពួកសិស្សឲ្យទៅតាមគេផងហេតុនេះសូមបងប្អូនប្រុងស្មារតីឲ្យមែនតែនដោយនឹកចាំថាខ្ញុំបានដាស់เตือนបងប្អូនគ្រប់គ្រប់រូបទាំងទឹកភ្នែកក្នុងរវាង3ឆ្នាំទាំងយប់ទាំងថ្ងៃអត់ឈប់ឈរឡើយលោកអ្នកបងប្អូនអោកគ្នាលោកប៉ូលក៏បានប្រាប់ទៅកាន់ក្រមអភិបាលនេះថាពេលដែលមើលថែរក្សាវងឈាមរបស់ព្រះជាម្ចាស់បន្តិចទៀតពេលដែលខ្ញុំចេញផុតទៅ សុំបីថាពេលដែលខ្ញុំនៅខ្ញុំនៅតតាំងជាមួយគេគេប្រៀបអីដូចជាវងចចកដែលមកលួចសមាជិកចេញពីក្រុមជំនុំដែលមកនាំឲ្យក្រុមជំនុំវង្វេងដែលនាំឲ្យក្រុមជំនុំឈឺចាប់ដែលនាំឲ្យក្រុមជំនុំបែកបាក់លោកពូថាខ្ញុំសូមដាស់តឿនបងប្អូនឲ្យហើយពីព្រោះខ្ញុំបានបង្រៀនលោកអ្នកបងប្អូនទាំងយប់ទាំងថ្ងៃបង្រៀនទាំងទឹកភ្នែកមិនមែនលោកពូក៏បង្រៀនដោយសារគាត់ហត់ហើយក៏យំទេ ក៏ប៉ុន្តែលោកពូគាត់បង្រៀនទាំងទឹកភ្នែកនៅពេលដែលគាត់ឃើញអ្នកតន្ត្រីផ្សេងទៀតដែលប្រៀបបីដូចជាចចកនោមឲ្យប្រជារាស្រ្តរបស់ព្រះជាម្ចាស់វង្វេងចេញពីសេចក្តីពិតអញ្ចឹងបានជានោមឲ្យគាត់គាត់បង្រៀនទាំងពេលខ្លះគាត់បង្រៀនពេលយប់ទាំងពេលខ្លះគាត់បង្រៀនពេលថ្ងៃឲ្យគាត់ដាស់ទឿនទាំងទឹកភ្នែកទាំងការសោកស្តាយលោកពូបានដាស់ទឿនក្រុមចាស់ទុំថាឲ្យមើលថែរក្សា ក្រមជំនំរបស់ព្រះអង្គលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលព្រះសុគ្រីសព្រះអង្គបានមានព្រះបន្ទូលថាឲ្យយើងមើលថែរក្សាវងចៀមរបស់ព្រះអង្គព្រះអង្គមានព្រះបន្ទូលថាអ្នកកងវិលដល់ល្អនឹងមិនរត់ចោលឈាមឡើយទោះបីជាមានវងចចកមកក៏ដោយឯគ្រូកងវិលស៊ីឈ្នួលនឹងរត់ចោលអ្នកកងវិលដែលស៊ីកំរៃស៊ីប្រប្រចាំថ្ងៃស៊ីប្រប្រចាំខែនឹងរត់ចោលវងចៀមរបស់ព្រះជាម្ចាស់ ក៏បណ្ដៃអ្នកកងវិលដល់ពិតនឹងមិនរត់ចោលវងឈាមរបស់ព្រះជាម្ចាស់នោះឡើយក្រមអ្នកអភិបាលគឺជាក្រមអ្នកដែលមើលថែរក្សាខាងឯពលឹងវិញ្ញាណជាក្រមអ្នកកងវិលជាក្រមមនុស្សដែលហ៊ានកែតម្រូវសេចក្តីបង្រៀនខុសឆ្គងនៅក្នុងក្រមចំណំសេចក្តីបង្រៀនខុសឆ្គងឬក៏សេចក្តីបង្រៀនដែលប្រឆាចាញ់ពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្រមប្រតិចារឬក៏ក្រមគ្រូកងវិលនេះក៏ជាក្រមមនុស្សដែលអាច មើលទៅកាន់សិក្តីបង្រៀនខុសផ្សេងៗដែលនាំឲ្យនាំទៅភាពខុសឆ្គងចូលមកកាន់ជីវិតរបស់មនុស្សលោកមានទូនេតិកែដំរូវលោកមានទូនេតិការពីលោកអ្នកបងប្អូនទាំងអស់គ្នាប្រសិនបើមានគេនាំឲ្យលោកអ្នកបងប្អូនវងវែងជិញពីសិក្តីបង្រៀនដែលមាននៅក្នុងព្រះគម្ពីរនេះលោកអ្នកបងប្អូនអាចរត់ទៅរកអ្នកដឹកនាំរបស់លោកអ្នកបងប្អូនដែលជាអ្នកគង្វាលដែលជាអ្នកមើលថែរក្សាប្តុតលោកទាំងអស់គ្នាបានទទួលការត្រ ਹਾ វពីព្រះជាម្ចាស់ ដើម្បីមើលថែរក្សាពលឹងវិញ្ញាណលោកអ្នកបងប្អូនបំផកបំពន់លោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូនបានវិលតរកព្រះអង្គដើម្បីឲ្យលោកអ្នកបងប្អូនបានទទួលការដឹកនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីបំពេញមុខងារស្របតាមការត្រハវរបស់លោកអ្នកបងប្អូនក្នុងសិទ្ធិទំនុកតម្កើងចំពុកទី23ខោទី4ព្រះអមេព្រះបន្ទូលថាព្រះអង្គជាព្រះដែលការពារយើងព្រះអង្គនឹងផ្ដាល់សេចក្តីសុខសានរបស់យើងលោកអ្នកបងប្អូនដឹកហេ ថាព្រះអង្គការពារយើងហើយព្រះអង្គផ្ដល់សេចក្តីសុខសានដល់យើងដោយរបៀបណាពេលដែលស្ដេចដាវីតគាត់ចាប់ផ្ដើមពលពាកទាំងអស់នេះគាត់បាននឹកចាំអំពីភាពជាអ្នកកងវិលគាត់ក៏ជាអ្នកកងវិលថែរក្សាវងឈាមពេលដែលគាត់ឃើញវងចចកគាត់នឹងប្រើដំបងរបស់គាត់វាយវងចចកក៏ប៉ុន្តែពេលដែលគាត់ឃើញឈាមរបស់គាត់ចាប់ផ្ដើមដើរងៀកផ្លូវខុសផ្លូវទៅកន្លែងនៃគ្រោះថ្នាក់ គាត់នឹងយកដំបងរបស់គាត់គោះជាមមិនមែនវាយជាមប៉ុន្តែគោះជាមដើម្បីឲ្យមករកផ្លូវត្រង់វិញគាត់ជាមនុស្សដែលមានចិត្តស្លាញ់ចំពោះជាមរបស់អពុករបស់គាត់ហើយគាត់និយាយថាប្រនុងហើយនឹងដំបងរបស់ព្រះអង្គកំសាន្តចិត្តខ្ញុំស្ដេចដាវីតបានយល់អំពីគោលការណ៍ដែលព្រះជាម្ចាស់កែតម្រូវលោកអ្នកបងប្អូនពេលខ្លះ អ្នកដឹកនាំប្រហែលជាចង់កែដម្រូវនៅពេលដែលមានសេចក្តីខុសឆ្គងម្តងៗហើយពេលខ្លះပြាកមួយចំនួនយើងប្របាក់យីការកែដម្រូវមួយចំនួនវាប្របាក់ដើម្បីនឹងថាក៏ប៉ុន្តែក្នុងនាមជាអ្នកដែលគោរពខោតខ្លាចព្រះជាម្ចាស់ក្នុងនាមជាអ្នកដែលតតួលខុសត្រូវដែលព្រះវិញ្ញាណដោះវិសុតបានតែងតាំងគឺអ្នកដឹកនាំដែលជាអ្នកគង្វាលត្រូវតែកែដម្រូវត្រូវតែបំរៀនត្រូវតែនិយាយនៅពេលពេចមួយចំនួនដែលអត់ចង់និយាយក៏ដោយប៉ុន្តែ ដើម្បីបំរើព្រះបន្ទូលរបស់ព្រះជាម្ចាស់។អាម៉ែន។ខទី32ឥឡូវនេះខ្ញុំសូមផ្ញើបងប្អូននឹងព្រះជាម្ចាស់ឲ្យនឹងផ្ញើព្រះបន្ទូលស្ដីអំពីប្រក្រតរបស់ព្រះអង្គមានតែប្រអង្គទេដែលអាចកសាងបងប្អូនឡើងជាក្រមជននំព្រមទាំងឲ្យបងប្អូនទទួលមកដករួមជាមួយប្រជាជនដ៏វិសុទ្ធ។លោកបូលថាព្រះអង្គនឹងមើលថែរក្សាបងប្អូន។បងប្អូនដែលជាក្រមប្រតិទាជា ដែលជាអ្នកដែលមានទួនាទីមើលថែរក្សាក្រុមជំនុំរបស់ព្រះអង្គមានតែព្រះអង្គទេដែលអាចការពារបងប្អូនមានតែព្រះអង្គទេដែលអាចកសាងបងប្អូនឲ្យដើម្បីឲ្យបងប្អូនបានទទួលគេមរតករួមជាមួយនឹងប្រជាជនដ៏វិសុទ្ធអ្នកដឹកនាំដែលល្អគ្រូកងវិលដែលល្អនឹងដឹកនាំលោកអ្នកបងប្អូនទៅរកព្រះវិញ្ញាណដ៏វិសុទ្ធទៅរកព្រះជាម្ចាស់ខទី33 ខ្ញុំមិនដាច់ចង់បានមាសឬប្រាក់ឬសម្លៀកបំពែកពីនៅណាម្នាក់ឡើយបងប្អូនជ្រាបស្រាប់ហើយថាខ្ញុំបានធ្វើការដោយផ្ទាល់ដៃខ្ញុំដើម្បីផ្គត់ផ្គង់សេចក្តីត្រូវការរបស់ខ្ញុំនិងសេចក្តីត្រូវការអស់អ្នកដែលនៅជាមួយខ្ញុំក្នុងក្របកិច្ចការទាំងអស់ខ្ញុំតែងតែប្រាប់បងប្អូនឲ្យបានដឹងថាត្រូវតែធ្វើការលឿនហត់បែបនេះឯងដើម្បីជួយទំនុកបំរុងអស់អ្នកដែលក្រខ្សត់ឲ្យត្រូវចងចាំព្រះបន្ទូលរបស់ព្រះជាម្ចាស់สมទោ ហើយត្រូវចងចាំព្រះបន្ទូលរបស់ព្រះអសម្ម្ចាស់យេស៊ូវថាបើឲ្យនោះមានសុភមង្គលចរានជៀងទៅទូលលោកមានប្រសាសន៍យ៉ាងដូចនេះរួចហើយក៏លុតជង្គង់ចោះអតិថានជាមួយពួកគេទាំងអស់គ្នាពួកព្រឹទ្ធាចារ្យទាំងនោះនាំគ្នាត្រហោយមអបកលលោកបូលឲ្យថាប់លោកទៀតផងជាពិសេសគេព្រួយចិត្តមកពីលោកបូលមានប្រសាសន៍ថាគេនឹងលែងឃើញមុខលោកទៀតហើយបន្ទាប់មកគេក៏ជួយដំណើរលោករហូតទៅដល់ សំពៅលោកអ្នកបងប្អូនទាំងអស់គ្នាលោកពូគាត់ជ្រាបអំពីអវ័យដែលនឹងកាត់ឡើងក្នុងជីវិតរបស់គាត់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកពូលគាត់និយាយថាទោះបីជាថ្ងៃណាមួយខ្ញុំនឹងលែងជប់មុខលោកអ្នកបងប្អូនទៀតក៏ដោយក៏ប៉ុន្តែសូមនឹកចាំពីព្រះបន្ទូលដែលខ្ញុំបានបង្រៀនដល់បងប្អូនទាំងអស់គ្នាសូមនឹកចាំអំពីអវ័យដែលប្រອមម្ចាស់បានបង្កើតឡើងសូមនឹកចាំ អំពីសក្ខីភាពដែលព្រះអង្គបានផ្ដល់តាមរយៈពួកសិស្សរបស់ព្រះអង្គស្របតាមកិច្ចការដែលលោកពូលធ្វើខ្ញុំជឿជាក់ថាព្រះវិញ្ញាណដ៏វិសុទ្ធបានបាកសំដែងនៅក្នុងសភោកិច្ចការនេះអំពីកិច្ចការរបស់ព្រះអង្គតាមរយៈពួកសាវករបស់ព្រះអង្គដែលព្រះអង្គប្រាស្រ័យជាសក្ខីភាពថាព្រះអង្គជាព្រះដែលមានប្រជញ្ញគំនៅលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គនៅគ្រប់ប្រហហារតិបង្ហាញសក្ខីភាពនេះនៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាអ្នក បម្រើព្រះអម្ចាស់។អាម៉ែនទូបីជាថ្ងៃណាមួយនៅពេលដែលគេឈប់ឃើញលោកប៉ូលក៏ដោយគេនៅរក្សាព្រះបន្ទូលរបស់ព្រះជាម្ចាស់គេនៅតែបន្តធ្វើកិច្ចការដែលលោកប៉ូលបានចាប់ផ្ដើមនៅថ្ងៃណាមួយលោកអ្នកបងប្អូនហើយនឹងខ្ញុំគេនឹងឡើងឃើញមុខយើងដូចគ្នាប៉ុន្តែទូបីជាគេឡើងឃើញមុខយើងនៅថ្ងៃណាមួយក៏ដោយសូមឲ្យកិច្ចការដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំបានចាប់ផ្ដើមនៅតែបន្តទៅមុខជានិច្ច ទូបីថ្ងៃណាមួយលោកអ្នកបងប្អូនហើយនឹងខ្ញុំលែងត្រូវបានគេឃើញទៀតក៏ដោយក៏ប៉ុន្តែសូមឲ្យកូនរបស់លោកអ្នកបងប្អូនហើយនឹងកូនខ្ញុំនៅតែបន្តស្រឡាញ់ព្រះអង្គនៅតែបន្តទៅមុខនៅថ្ងៃណាមួយបើជាយើងនឹងអស់កម្លាំងហើយយើងនឹងអាចបាត់វត្តមានចេញពីផែនដីនេះក៏ប៉ុន្តែសូមឲ្យកិច្ចការនៅក្នុងការដាំក្រមចំណុ้มកិច្ចការនៃការបម្រើព្រះអង្គនៅតែបន្តទៅមុខជារៀងរហូតអាមែនលោកពូលបានចាប់ផ្ដើមកិច្ចការនេះ ដែលនំដំណឹងល្អទៅកាន់ទាំងជនជាតិយូដាទាំងទៅកាន់ជនជាតិដទៃទៀតដែលយើងហៅថាសាសដទៃរហូតមកដល់ស្រុកខ្មែរខ្ញុំជឿជាក់ថាព្រះអង្គដល់តែបន្តកិច្ចការនេះនៅក្នុងចំណោមលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាជនជាតិខ្មែរនំដំណឹងល្អនេះដំណឹងល្អអំពីព្រះគុណរបស់ព្រះអង្គនេះទៅដល់ជនជាតិខ្មែរហើយនឹងទៅដល់ជនជាតិដទៃផងដែរហើយទៅដល់ជនជាតិដទៃផ្សេងទៀតផងដែរអាមែនតោះខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នា បេដានៃទូបង្គំព្រមម្ចាស់ហើយគុណសូមអធិដ្ឋានព្រមម្ចាស់សម្រាប់បងប្អូនរបស់កូនទាំងអស់ព្រមម្ចាស់ហើយនៅអវ័យដែលព្រះអង្គបានចាប់ផ្ដើមនៅក្នុងជីវិតរបស់កូនម្នាក់ម្នាក់បងអើយសូមជួយកូនឲ្យតស៊ូរហូតដល់ទីបញ្ចប់ព្រមម្ចាស់បេដានៃទូបង្គំកូនក៏អធិដ្ឋានព្រមម្ចាស់ហើយសម្រាប់បងប្អូនកូនដែលជាអ្នកដឹកនាំដូចគ្នាដែលជាក្រុមចាស់ទុំដែលជាក្រុមអភិបាលនៃក្រុមជំនុំដូចគ្នាព្រមម្ចាស់ហើយសូមព្រះមិនដឹកនាំឌួងចិត្តរបស់កូនម្នាក់ម្នាក់ឲ្យស្រឡាញ់ក្នុងការមើលថែរក្សា ក្នុងវិលការពៀហើយនឹងផ្ដាល់ចំណីអាហារខាងឯវិញ្ញាណទៅដល់វងឈាមដែលព្រះអង្គឆ្លាញ់ទៅដល់វងឈាមដែលព្រះអង្គបានលូសដោយព្រះឈាមរបស់ព្រះអង្គតល់គុណអអព្ភុនទ្រងហើយគោនអតិថានគោនថ្វាយកិច្ចការទាំងឡាយដែលគោនតនរគ្នាធ្វើទៅដល់ព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែន